សំណួរដែលញោមបានសួរថាតើធ្វើម៉េចឲ្យសង្គមរបស់យើងខ្លាំងសង្គមរបស់យើងរីកចម្រើនដើម្បីធ្វើឲ្យសង្គមរបស់យើងខ្លាំងនិងសង្គមយើងរីកចម្រើនទៅបានធាតុពីរជាធាតុដែលចាំបាច់បំផុតសម្រាប់ជាកាតព្វកិច្ចក្នុងការចូលរួមសង្គមឲ្យខ្លាំងនិងរីកចម្រើនទី1ដើម្បីឲ្យសង្គមរបស់យើងខ្លាំងតលតែយើងជាប្រជាពលរដ្ឋជាកោសិកាសង្គមគ្រប់រូបនឹងមានការសាមគ្គីគ្នាកាលណាបើយើងជាកោសិកាយើងជាប្រជាពលរដ្ឋជាកម្លាំងរបស់សង្គមយើងខ្វះនូវធម៌សាមគ្គីតើជាតិរបស់យើងខ្លាំងទៅតាមផ្លូវណារួចដើម្បីឲ្យប្រទេសជាតិរបស់យើងខ្លាំងបានលុះត្រាតែយើងជាអ្នករស់នៅក្នុងសង្គមហ្នឹងមានការសាមគ្គីគ្នាមិនមានការបែកបាក់គ្នាកាលណាបើយើងបែកបាក់គ្នាគ្មានការសាមគ្គីគ្នាវាងាយឲ្យសត្រូវមើលងាយនឹងឲ្យសត្រូវឈ្លានពានកាលណាបើយើងជាពលរដ្ឋគ្រប់រូបដែលមានការសាមគ្គីគ្នាហើយវាធ្វើឲ្យយើងមានកម្លាំងខ្លាំងក្លាធ្វើឲ្យសង្គមរបស់យើងខ្លាំងមិនមានសត្រូវណាហ៊ានមើលងាយយើងទេអញ្ចឹងធាតុទី1ដើម្បីឲ្យសង្គមរបស់យើងខ្លាំងទៅបានគឺយើងទាំងអស់គ្នារស់នៅចេះសាមគ្គីគ្នានេះឯងព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាសាមគ្គីនឹងតបោសុខោការសាមគ្គីគ្នានាំមកនៅសេចក្តីសុខអញ្ចឹងដើម្បីឲ្យសង្គមរបស់យើងខ្លាំងសង្គមរបស់យើងមានសេចក្តីសុខតលតែយើងជាប្រជាពលរដ្ឋដែលជាកោសិការបស់សង្គមហ្នឹងរស់នៅចេះសាមគ្គីគ្នាទើបយើងអាចញ៉ាំងប្រយោជន៍នៃភាពខ្លាំងនិងសេចក្តីសុខនៅក្នុងសង្គមរបស់យើងបានទី2ដើម្បីឲ្យសង្គមរបស់យើងរីកចម្រើនទៅបានវាមិនអាចខ្វះធាតុនៃការចូលរួមពីប្រជាពលរដ្ឋបានទេការចូលរួមកាតព្វកិច្ចគឺជារឿងដែលចាំបាច់បំផុតការចូលរួមយកចិត្តទុកដាក់ក្នុងសង្គមការចូលរួមគិតគូរខ្វល់ខ្វាយអំពីសង្គមរបស់យើងគឺជារឿងដែលចាំបាច់នៅពេលដែលយើងជាប្រជាពលរដ្ឋដែលរស់នៅក្នុងសង្គមនេះយើងរកស៊ីបានមានលុយមានកាក់អំពីសង្គមនេះយើងក៏បីគិតថាតើយើងគួរទៅលះបង់ទៅកាន់សង្គមវិញបែបណាចូលយើងកុំសួរថាតើសង្គមបានជួយអីដល់យើងត្រូវសួរខ្លួនឯងថាតើយើងបានជួយអីដល់សង្គមនៅពេលដែលយើងជាប្រជាពលរដ្ឋមានមនសិការបែបនេះសង្គមរបស់យើងនឹងរីកចម្រើននៅពេលដែលយើងចេះបរិច្ចាគចេះជួយគ្នាជាពិសេសមើលឃើញនៅពេលកន្លងទៅនេះឃើញនៅពេលប្រទេសយើងកំពុងតែប្រឈមនឹងបញ្ហាប្រឈមនឹងការឈ្លានពានប្រឈមពីការឈ្លានពានអំពីសត្រូវការមើលងាយពីសត្រូវប្រជាពលរដ្ឋរបស់យើងចេះសាមគ្គីគ្នាចេះចូលរួមចេះជួយគ្នាជួយសង្គមគឺជារឿងដែលបង្ហាញអំពីភក្ដីភាពថាប្រជាពលរដ្ឋរបស់យើងចេះសាមគ្គីគ្នាចេះជួយគ្នានៅពេលដែលយើងចេះជួយគ្នាអញ្ចឹងហើយវាធ្វើឲ្យសង្គមរបស់យើងខ្លាំងសង្គមរបស់យើងរីកចម្រើនទៅវាធ្វើឲ្យសត្រូវមិនហ៊ានមើលងាយនៅពេលដែលប្រជាពលរដ្ឋរបស់យើងជាប្រជាពលរដ្ឋដែលមានចំណេះដឹងប្រជាពលរដ្ឋដែលខ្លាំងកាលណាប្រជាពលរដ្ឋដែលខ្លាំងនៅក្នុងសង្គមអាចញ៉ាំងសង្គមនឹងឲ្យកាលណាសង្គមរបស់យើងខ្លាំងមិនមានខ្មាំងណាដែលទៅហ៊ានមើលងាយយើងទេនេះជារឿងដែលចាំបាច់សម្រាប់យើងគ្រប់គ្នាត្រូវបំពេញកាតព្វកិច្ច